រៀបរាប់រាយរាប់នៅរឿងរ៉ាវអើយជំនាញចិត្តឆ្ងាយស្ដាប់អោយបាត់ឆ្ងល់អស់លោកខ្លះលោកមិនទាន់យល់ខ្ញុំបាត់យិតយងលើកមកនិយាយក៏ប៉ិនទៅមានពាក្យណាទោះខុសសន្តានស្រីប្រុសលោកកំដាំងទំនេយខ្ញុំបាត់នឹងលើកយកមកពង្រាយរឿងសពថ្ងៃខ្លះភ្លើតភ្លើននឹងភ្លើងពោខ្លះទៅរំលោភមេកោមេកបៃរំលោភចាស់សែនជូចាប់តែខ្ញុំបាត់សន្មតមានអាយុ83ទៅរួចមានតាខ្លះចូលរំលោភចៅស្រីចៅប្រុសចូលរំលោភយាយយ៉ាហ៊ីពិភពលោកឯងប្រពន្ធខ្លះក៏លួចផាត់ក្បត់ស្វាមីចាំទុកកូនក៏មុំធ្វើមិនសមរម្យក្បត់ប្រប័យនៃរីឯកូនប្រុសថ្លៃទៅញាតកញ្ឆាគេចាប់ទុកថាលែងមានគុណទុកមកសែនធ្ងន់ប្រពុតទៅសាសនាម៉ែឪស្ដីបដៅអីថាគេស្រែកតវ៉ាថាម៉ែឯងមិនទាន់យល់មិនដឹងខ្យល់អីអាចោលចង្រៃកូនខ្លះទៅបង្ហិនបង្ហោជិបង្ហោះម៉ូតូម្ដាយខំលក់កបីខំលក់កោខំលក់ស្រែអូទំរាំបានលុយទិញម៉ូតូអាសរ៉ូ8មានកូនខ្លះគេថាគេអត់ជីទេអានឹងខ្មាស់គេណាចង់បានដល់សេរីថ្លៃអបទីខ្សែកោទីខ្សែដៃទូរស័ព្ទសេរីថ្មី iPhone 7ខ្ញុំសំណូមពរបងប្អូនស្រីប្រុសអើយខ្ញុំសុំទៅយកគិតចោលមែនតើយកខ្លួនយើងទៅប្រៀបនឹងអ្នកមានហើយធ្វើបាបម៉ែឪចាំមិនគប់3ថ្ងៃនេះខ្ញុំសវណ្ដាសំអោនសេរសាគោរពអ្នកម្ដាយទូទាំងផែនដីព្រមទាំងម្ដាយខ្ញុំអ្នកជាបីកូនអោនសេរសីស្រឡាញ់អ្នកម្ដាយស្មើជីវិតទៅព្រមទាំងលោកឪពុកខ្ញុំផងមានបុគ្គលខ្លះនឹងខ្ញុំអាណិតពេកកន្លោ
ទៅមកព្រឹកហឹង្សាខ្លះធ្វើបាបកុមារជាប់ទុំងងឹតខ្លះទៅប្រព្រឹត្តអីបាត់អូក្រឹតខ្ញុំមិនមែនបំភ្លឹងបំភ្លៃរឿងនឹងសត្វតែជារឿងប៉ັດខ្ញុំអត់ប្រឌិតប៉ណ្ណកចោដៃខ្លះទៀតញាតិដឹងសំដាខ្លះឲ្យទៅផឹកសូរាធ្លាក់ដល់សរោទៅបើកម៉ូតូយូរជីវិតទៅភ្នាក់នឹងជើងទៅកង់ឡានអីចឹងហ៎តបានផឹករៀងរៀវខ្លាអានបងអូនជន់រួមជាតិខ្មែរខ្ញុំជាងនេះមិនមែនខ្ញុំបាទក្រន់កាលពីមុនខ្ញុំធ្លាប់ខុសដែរបន្តែឥឡូវខ្ញុំបាទកែចឹងអស់លោកជនរួមជាតិខ្មែរកុំប្រកាន់កុំប្រកែខ្ញុំដេញចបៃក៏មិនសូវប្រកាសហើយលោកអស់លោកថាយីប្រកាច់បញ្ជាដូចអាចឯងធ្វើបានទេចឹងបងអូនជនរួមជាតិខ្មែរពិសេសបងប្អូនដែលបានធ្វើខុសហើយបានស្ដាប់ចបៃសមរិទ្ធបារមីជួយបងវ៉ាតែបងប្អូនមានឈាមជោជាខ្មែរសូមឲ្យបានកែត្រឡប់មកត្រូវវិញអាយអើមានខុសត្រូវសន្តានម៉ែអោអនុគ្រោះសវណ្ណដាផងអ៊ំពូមីមីង